ដោយសារគេពីកាត់ស្ថានមានចាំមន់ទេណោះច្រើនមែនតើនេះហើយយ៉ាងចឹងរ៉េណូឯងនៅចាំពីវិធីធ្វើចំណីមន់តើឯងខ្លះចាំច្បាស់ណាស់មានកន្ទក់ពោតកន្ទក់ស្រូវស្ករងូទឹកញោហើយនឹងស្លឹកឆៃយ៉ាអូចាំបានអត់ណោះមានអីត្រូវភ្លេចប៉ុណ្ណឹងហើយរ៉េសាឯងឃើញដឹងពីវិធីឲ្យចំណីមន់ឯងមិនឲ្យអង្គវាវិញចឹងបាទនិយាយទៅចែចំណីមន់ចាំពេលថ្ងៃហើយឥឡូវពេលព្រឹកចឹងណាបាទចង់កោវាទៅណាមួយដើម្បីចង់មើលថាមន់យើងឲ្យបាត់ខ្វាយទៅណាមើលទៅណាតាមថ្ងៃខ្ញុំដាក់ចំណីវាមើលសុំជួយបាយមួយមើលបាយអស់អស់លើអាទៅតោះអស់ហើយអស់ហើយណាតោះឃើញហ៎ហូបសិតច្បាំងតើតាមកពិតទៅច្បាំងមានប្រយោជន៍ហ្នឹងណាព្រោះតែយកវាមកទុកចោលទៅត្រូវមេឃភ្លៀងឥឡូវដោះចេញពីសិតមកយកទុកហូបបាននេះបើសិនជាយើងទិញនៅផ្សារវិញមិនមែនថោកទេ1គីឡូ1គីឡូនេះយើងមកទុកចោលសោះបានបន្លាយយកហូបទៀតនេះខាងនេះទៀតបន្ទាប់ពីមេឃភ្លៀងមកមេហើយណាឃើញសិតទេដោះឡើងជ្រុងច្រាំងហ្មងអូច្រើនណាស់ណែសិតច្រើនណាស់ចាំខ្ញុំជួយដកណាដកណាស់ហិងធំធំតិចណាទួយទួយຕົកនេះប៉ិននេះដកបាននេះបានតើតើហៅស្អាតកាន់ល្អនេះប៉ិនហ្នឹងវាធំទៅធំទៅមកប៉ាទួយទួយយើងដកបានដែរបានតើគាត់ឲ្យឆាញ់យកធំនេះទៅសិតច្បាំងស្រួលណោះគាត់តកច្បាំងឲ្យពេញចឹងមកដល់ពេលភ្លៀងមកយើងបានផ្សិតច្បាំងទៅហូបហើយហើយយើងស្រួលទៀតមិនបាច់ទៅទិញគេចុះបើយើងត្រូវការយកទៅលក់អីចឹងយើងលក់ម៉ែណោះអូ1គីឡូ10000ព្រោះវាធម្មជាតិហ្នឹងហើយអូបានថ្លៃហ្នឹងអេរបស់ធម្មជាតិថ្លៃប៉ណ្ណឹងមានថ្លៃអី1គីឡូ10000ចឹងគាត់ថាគោច្បាំងឲ្យពេញផ្ទះហ្មងមកកដកដកប៉ណ្ណឹងបានហើយហេដល់ស្រួលប្រយ័ត្នជន់ផ្សិតនេះពងមើលតើខ្លាចជន់ណែហ្នឹងហ៎អូយណែធម្មនេះមកមៀងមៀងពេកហ្នឹងច្រើនណាស់នេះចូលចង់2គីឡូហ្នឹងច្រើនណាស់ហ្នឹងធ្ងន់នោះនេះអានេះມັນធំតោះប៉ុណ្្នឹងបានហើយហ្នឹងនេះនៅ2-3ទៀតវាបើຕົកដល់ស្អែកវារីកធំកបាំងប៉ាំងពេកចឹងទៅប៉ុណ្ណឹងមកចាំស្អែកចាំបែទៀតពួកអីស្អែកមានគេទិញគេកក់ហើយហើយខ្ញុំមកទីទៀតគេថាកោច្បាំងឲ្យពេញផ្ទះហ្មងដើម្បីយកលទ្ធលក់បានហើយទុកហូបបានរាល់ថ្ងៃទៀតហ្នឹងផ្ទះស្នាក់ទី46ដែលស្អាតឃើញនៅក្នុងភូមិហ្នឹងវាច្រើនគេដាក់ផ្ទះស្នាក់គ្រប់កន្លែងផ្ទះស្នាក់ហ្នឹងមានន័យថាម៉េចខ្ញុំអត់សូវយល់សោះនេះដែលស្អាតតែនៅទីនេះគឺជាតំបន់ទេសចរគឺមានទឹកធ្លាក់មានព្រៃប្រក្សានិយាយរួមគឺស្រស់ស្អាតមែនទែនតាមតំបន់ជើងភ្នំគិរីរម្យហ្នឹងណាហើយអញ្ចឹងមកសហគមន៍គេបានរៀបចំឲ្យជាជននៅទីនេះរៀបចំផ្ទះសំបាយស្អាតស្អាតដោយសារអីហ៎ដោយសារនៅទីនេះគឺអត់មានសថាគារអីទេអញ្ចឹងបានគេសហគមន៍បង្កើតជាផ្ទះស្នាក់ផ្ទះអីនៅតាមផ្ទះប្រជាជនហ្នឹងណាហើយបើភ្ញៀវខ្លះគេមកលេងអ្នកខ្លះគេទៅវិញពួកអង្គតែតែអ្នកភ្ញៀវខ្លះគាត់ចង់សម្រាកចង់សម្រាកអញ្ចឹងទៅដើម្បីទៅលេងនៅកន្លែងផ្សេងៗទៀតអញ្ចឹងណាអញ្ចឹងទៅបានប្រជាជនគាត់ធ្វើផ្ទះស្នាក់ផ្ទះអីណាហើយណាមួយរកប្រាក់កម្រៃបានទៀតហើយចង់មើលផ្ទះស្នាក់គេមិនអត់ចង់ដែរមកខ្ញុំនាំទៅមើលមកនេះគឺជាផ្ទះស្នាក់ដែលគេរៀបចំឡើងដើម្បីទុកទទួលភ្ញៀវទេសចរហើយផ្ទះនេះគឺជាផ្ទះរបស់ប្រជាជននេះហើយផ្ទះនៅហ្នឹងធំធំណាស់ប៉ុន្តែគេរៀបចំទុកឲ្យភ្ញៀវទេសចរហ្មងដើម្បីពេលភ្ញៀវមកលេងហ្នឹងមានកន្លែងគេងអញ្ចឹងណាទិដ្ឋភាពនៅក្នុងផ្ទះស្នាក់គឺមានសភាពបែបហ្នឹងអូផ្ទះស្នាក់នេះមានទាំងហាលមានភ្លើងគ្រប់គ្រាន់ហ្មងណាហើយពូកមុងអីមានត្រឹមត្រូវទាំងអស់ជាពិសេសពូកមួយមួយគេងបាន2នាក់ទៅ3នាក់នេះបើសិនជាមកសរុបគ្នាប្រហែលអាច10ទៅ15នាក់អូចាប់ប្រហែលតាថានេះលក្ខណៈបែបគ្រូសាក៏បានយើងចុះមកកម្មសិក្សាក៏បានយើងមកលក្ខណៈបែបយើងមកសិក្សាស្អីផ្សេងផ្សេងយើងមកគ្នាច្រើនគឺកាន់តែល្អស្នាក់បានអស់យប់នេះយើងប្រហែលជាគេនៅហ្នឹងហើយដើម្បីឲ្យនៅឯងផ្លែកអារម្មណ៍ថាគេនៅផ្ទះសំណាក់សុខាគារនិងផ្ទះស្នាក់ខុសគ្នាយ៉ាងម៉េច
ហើយណាមួយគឺយើងដើម្បីជួយដល់ប្រជាជននៅទីនេះផងព្រោះថាផ្ទះនេះគឺជាផ្ទះរបស់គាត់ផ្ទាល់ផ្ទាល់ប៉ុន្តែគាត់ទុកធ្វើជាផ្ទះស្នាក់ដើម្បីសម្រាប់ភ្ញៀវទេសចរហ្នឹងហើយហើយខ្ញុំថាតិចទៀតហៅនាំរែនរបស់ឯងទៅមើលមុខរបរពួកគាត់ដែលគាត់រស់ស៊ីចិញ្ចឹមជីវិតរបស់ពួកគាត់ហ្នឹងហើយភាគច្រើនមុខរបររបស់គាត់គឺតាក់ទងនឹងវិស័យទេសចរហ្នឹងហ្មងតិចទៀតខ្ញុំចង់នាំរែនរបស់ឯងទៅទស្សនាទេសភាពក្នុងភូមិហើយនឹងតំបន់កំសាន្តផ្សេងៗកន្លែងសប្បាយសប្បាយតោះนี่สองนี่สบโกอ่ะนะนักน้องสรุปคุมนี้สบโกอ่ะเนาะอ๋อสบโกจังไงพูดท่าแต่ในของผมกดจะเมียนโกเมียนไอ้หนักใบชูแสบชูไอ้เหรอตุบใบถ่านเลยก็เผอโกยนโกไอ้ยิงกับเนื้อปะแต่กาชูแสบดอยโกนั่งก็แกะเจ้าได้โอ้เมื่อแต่โกเนี่ยดักกองนี่มองในกองดูกองล้านจังถ้าแล้วก็เธอกองเชื่อกับบัดได้ดีเนาะอ๋อบางอย่างตัวกองเชื่อกับบัดได้นั่งก็นึกแต่เผอนั่งปะแต่บางอย่างตัวก็เผอเสื้อบานอยู่กองเชื่อกับบัดได้นั่งปะแต่แล้วเกเนี่ยกระโปรงแต่ยิงกับเนื้อติดดักกองนั่งดักกองนี่เผอบานอยู่นั่งไงเผอบานอยู่บางอย่างตัวนี่ก็จะการบีบวอดระบบชีวิตในที่นี้บ่ไว้แต่เผอแต่ละอ๋อให้บานอยู่គាត់នឹងប្រើមែនហើយបើសិនជាខ្ញុំមានផ្ទះនៅជនបទបែបនេះខ្ញុំចង់បានគោពីពីនឹមហើយមានតែគោបែបហ្នឹងទុកជួស្រែឬជីដើរលេងសុបាយណាអញ្ចឹងចង់ជីតែគោដើរលេងដល់សាហាមានអីតែគោហ្នឹងគឺសម្រាប់ដឹកភ្ញៀវទៅចតតែក្រៅពីយកគោជួស្រែជួអីហើយក៏គេយកគោហ្នឹងមកដាក់ជាមួយនៅតែហ្នឹងដើម្បីដឹកភ្ញៀវទៅចដែរអូនអីម្ចាស់គោគាត់មកបាទអ្នកមីបោះតែកោចឹងខ្ញុំសូមអរមិត្តភ័ក្រខ្ញុំឡើងជិះតិចមីណាចាអរគុណមីងតោះអ្នកមីងហើយបាទនិយាយទៅអធិកោក្រោយពីធ្វើសារចំការពួកគាត់ក៏អាចយកមកធ្វើជាយានជំនិះដឹកភ្ញៀវទេសចរមកដើរលេងបានដែរព្រោះថានៅតំបន់នេះគឺជាតំបន់ទេសចរព្រោះថាខ្ញុំក៏ដឹកភ្ញៀវទេសចរទៅមើលទឹកធ្លាក់ទៅមើលព្រៃប្រសាទដូចយើងឥឡូវមើលតាមផ្លូវឃើញទេទេសភាពនៅក្នុងភូមិដើមឈើដើមអីស្អាតស្អាតឃើញទេសំដសាភូមិនេះការរៀបចំស្អាតធ្លាប់ស្អាតមែនទែនជនបទឥឡូវមានការអភិវឌ្ឍណាមើលផ្លូវមួយខ្សែនេះល្អស្អាតមែនទែនហ្មងបើនិយាយទៅមិនថាតែផ្លូវស្អាតទៅសូម្បីតែផ្លូវស្ពានក៏ស្អាតដែរតែកាលពីមុនណាពេលដែលមានទឹកហូរច្រកកាត់អញ្ចឹងអ្នកភូមិតែគេត្រូវការជិះម៉ូតូឆ្លងកាត់គេត្រូវចាំគ្នាសិនចាំដើម្បីអីពេលទឹកស្រកហើយមកគេឆ្លងកាត់ទៅវិញទៅមកអូតែឥឡូវយើងមានស្ពានហ្នឹងហើយបើមិនចាំថានេះទឹកធ្លាក់ទឹកហូរតាមក្រុមស្ពានទៅយើងឡើងចុះឡើងឥឡូវមិនចាំហើយយើងបានឈរមើលលើស្ពានឃើញទឹកហូរស្អាតទៀតសួស្ដីអូនហើយគួយចាំអីគេហ្នឹងគួយចាំដឹកមកទៅចុះអូហើយដឹកទៅណាវិញហ៎ដឹកទៅឡើងភ្នំអញ្ចឹងបើនិយាយទៅអ្នកស្រុកនៅទីនេះហ្នឹងក្រៅពីការងារភ្ជួរស្រែធ្វើចំការអញ្ចឹងហើយដូចប្អូនតានីអញ្ចឹងក៏ចាំដឹកភ្ញៀវទៅចោលដាលេងហើយហើយបើនិយាយអញ្ចឹងអូនបើជ្រុលមិនទាន់ភ្ញៀវទៅមកអញ្ចឹងដឹកពុកម៉ាក់បងដាលេងតិចបានទេបានល្អបើពុកចង់សាក់ហ្នឹងនេះតោះតោះពេលជីអត់តែគូមានអារម្មណ៍ផ្សេងហើយដល់ពេលជីគូយន្តហ្នឹងអារម្មណ៍ផ្សេងទៀតហើយហើយតោះអូនឆាប់ឆាប់ហ៎អូតាំងហើយហើយអូនដល់ពេលនេះមកគូយន្តអញ្ចឹងដឹកបើភីបានម៉ែនេះអូនអូ10នាក់ច្រើនអញ្ចឹងហ៎អូច្រើនណាស់ហ្នឹងណាអូនឯងហេងអូនបានមួយ2នាក់ឯនេះតែមួយនោះមកអត់លុយណាអូនដឹកព្រីដល់តាមផ្លូវនេះលឺសលេងសត្វយំតែហឹងហ្នឹងណាបើនិយាយទៅផ្លូវនេះពីដើមឡើយមកគឺជាផ្លូវធម្មតាឯងគ្រាន់តែគេទុកផ្លូវសម្រាប់ដើរថ្មើរជើងបោះតែគោអីចឹងណាប៉ុន្តែលើនេះផ្លូវនេះខ្លាចតែជាវិថីសិល្បៈឯងជាវិថីសិល្បៈហេតុអីបានជារសាយថាផ្លូវជាវិថីសិល្បៈវិញដោយសារតាផ្លូវមួយខ្សែនេះគឺមានដើមឈើធំធំអមសងខាងឃើញទេឃើញវាផ្ដល់មរូបឲ្យយើងឯងជាពិសេសណាឃើញដើមអសីឯងដោះមកទាំងសងខាងហើយពេលដែលវាដោះធំធំទៅឡើងវាគ្របចេះ
ទុកដូចមនុស្សចឹងស្អាតហ្នឹងហើយផ្លូវហ្នឹងគឺសម្បូរភ្ញៀវទេសចរដាក់ឆ្លងកាត់ហ្នឹងគឺពួកគាត់ទៅមើលទឹកជ្រោះហ្នឹងអូនៅហ្នឹងមានទឹកជ្រោះទៀតហ៎មានតានោះទៅនោះមើលទៅខាងមុខទៅធម្មជាតិអស្ចារ្យណោះជីវិតយើងរស់អាស្រ័យទៅលើធម្មជាតិបើមិនជាគ្មានធម្មជាតិទេក៏ជីវិតយើងបាក់រត់នៅដែរត្រូវហើយព្រោះថាធម្មជាតិគឺសំខាន់ណាស់ដូចដើមឈើចឹងហ៎ផ្ដោតជាមលប់ផ្ដោតជាផ្លែឈើហើយដូចផ្កាផ្ដោតជាក្លិនផ្ដោតជារូបភាពស្រស់ស្អាតដូចសត្វចឹងហ៎ផ្ដោតជាសលេងផ្ដោតដូចជាដើមឃើញលើសលេងចឹងយើងមានអារម្មណ៍យើងសត្វស្អាតអញ្ចឹងយើងមិនអាចខ្វះបានទេធម្មជាតិត្រូវហើយណាជួយកាន់នេះមើលហើយយកជាប់មួយប្រគីមកទុកចោលចឹងអត់ខ្លាចគេលួចទេអូយរ៉ាណូកុំគិតអញ្ចឹងមើលនិយាយទៅអ្នកស្រុកភូមិនេះគេមិនដាច់គេលួចគ្នាទេហើយណាមួយខ្ញុំទុកទុកហ្នឹងទៅខ្ជិលយកទៅភូមិវិញហ្នឹងដល់ពេលត្រូវការយកត្រូវការយកប្រើប្រាស់មិនបាច់យកទៅយកមកហើយយកជាប់ប្រគីទៅណាវិញមកទៀតទៀតដឹងលើយ៉ាងនេះហ่าខ្ញុំណរ៉ាណូឲ្យមកដកដើមផ្ទឺដើមផ្ទឺមកយើអូនឹងទៅនឹងទៅដល់កន្លែងជាក់ជាក់ចឹងហ៎មករ៉េណូខតិនេះពីដើមទៀតហ៎ហើយដើមផ្ទឹងយកទៅអីថ្ងៃនេះហ៎រ៉េណូឲ្យសំណាងណាបើមិនញ៉ាំបន្លែព្រៃហ៎ព្រោះថាវាមិនងាយដោះហ៎វាមានខែមានរដូវរបស់វាមិនវាដោះហ៎មើលតែមើលខាងណាតិចចាអូនោះខាងនោះទៀតដកច្រើនណារ៉េណូនោះខាងនោះមានអីតាដកមកណាខ្ញុំដកអាតឹមចេញកពុំកពុំចឹងអាហ្នឹងអូរសាដូចលឺសលេងទឹកហោអូនោះរសាជ្រោះតាហ្នឹងហើយអូទឹកហោតាហើយដើមផ្ទឺហ្នឹងគឺវាដល់តាមមាត់ទឹកហើយនឹងកន្លែងជាក់ជាក់ចឹងឯងមើលនេះហ្នឹងអាបេះបានប៉ុណ្ណាខ្លះហ្នឹងនិយាយនោះនេះអឺចាប់ដើមវាប៉ុណ្ណឹងទៅហើយរបៀបនេះកាពីងចឹងក៏ឆ្ងាញ់ដែរអូអាហ្នឹងញ៉ាំបានដែរបានតានេះបើគ្រាន់តែមួយលាស់ស្លឹកខ្លះមួយវាទៅមិនចាញ់កាពីងចឹងណាខ្ញុំអត់សូវដឹងព្រោះអត់ដែរសូវស្គាល់បន្លែព្រៃហ្នឹងឯងអានឹងបើនិយាយទៅវាមានលក្ខណៈមានវីតាមីនហើយវាជាអសតទៀតនៅក្រោមម្លប់ឈើធំធំហើយក្បែរមាត់ជ្រោះចឹងណាដើមផ្ទឺដុះច្រើនណាស់ណោះហ្នឹងហើយដើមផ្ទឺនោះវាគិតនៅកន្លែងត្រជាក់ជាក់អីហ្នឹងហើយដើមផ្ទឺស្រួលដកចឹងហ្នឹងចាំបាច់យកជាប់មកទៅអីងំធ្ងន់ដៃអេរបស់ខ្លះគេត្រូវការដៃដករបស់ខ្លះគេត្រូវការជាប់ដែរហ្នឹងនៅគេយកមកគេមិនដៃយកអត់ប្រយោជន៍ទេដកបានច្រើនណាស់អ្នកនៅនេះសបោហ្នឹងនេះវើញតែសាแม่แม่เนาะนี่ទៅខ្ញុំស្គាល់ដើមផ្ទឺឥឡូវប៉ុន្តែដឹងថាដើមផ្ទឺនោះយកទៅធ្វើអីអើយគេយកតែញោមទៅស្លោកកោស្លោអីហ្នឹងឲ្យមលក់អីផ្សេងផ្សេងអូបានច្រើនមុខហ្នឹងហ្នឹងហើយគេមិនដកទៅអត់ប្រយោជន៍ទេណូចង់ដឹងរសជាតិវាដល់ហើយឆ្ងាញ់ប៉ុណ្ណាហើយមិនញ៉ាំហ្នឹងបានអូនៅខាងមុខច្រើនណាស់នោះអូណ៎ម៉ាឈឺណូដកខាងនោះខ្ញុំដកនេះអ្ហ៎ណែអូយគល់ធំធំហ៎បើតែប៉ុណ្្នឹងបានហើយគ្នាយើងតែ2នាក់ហ្នឹងមានអីទេបើច្រើនអូឈ្ងុយណាក្លិនវាហ្នឹងហើយវាខ្ញុំប្រាប់បើតាថាហ្នឹងវាលក្ខណៈរបៀបអសតគឺជាបទាវាលឺដូចជាអសតវាជួយសុខភាពដែរមកបានប៉ុណ្ណាគេទៅទៅពេលដកហើយក្លិនវាឈ្ងុយណាដូចខ្ញីបន្តិចដូចម្ដេងបន្តិចទៅអាចប្រើជាសុតបាននេះហ្នឹងហើយហើយមិនងាយបានញ៉ាំទេណាទៅដល់រដូវរបស់វាបានញ៉ាំហើយមើលម្លឹកដងទៀតមើលផ្ទឺនេះគេធ្វើខ្លះចាំច្បាស់ណាផ្ទឺនឹងអាចយកទៅធ្វើជាមលក់ក៏បានជាដាក់ជាមួយនឹងបន្លែស្លោកោក៏បានដែរស្មានតែផ្លិតចាំតោះឥឡូវយើងទៅមើលបន្លែព្រៃមួយពីរទៀតមកនៅក្នុងភូមិយើងនេះហ่าគឺសម្បូរបន្លែព្រៃខ្លាំងណាហើយនេះហ่าជារស្មីហើយនៅទីនេះហ่าគឺសម្បូរបន្លែព្រៃខ្លាំងណាព្រោះថាម្ដុំហ្នឹងគឺអំណោយផលហ្មងព្រោះតិចអាចមានអូមានអីចឹងមកលុបមកលុបចឹងទៅគឺសម្បូរហ្មងបន្លែព្រៃមើលរ៉ាណូជួយជីករោតពាំង2 3មើលຕົកស្លងហ្នឹងនេះយើមើលខ្ញុំមើលអំនេះមើលហើយចាំមានយើមើលតាមគុំគុំនេះនេះមានមួយតើនេះណាអូមកណាមកតែប៉ុណ្ណឹងបានស្លងហ្នឹងមើលញ៉ាំហោមើល2 3ទៀតខាងនោះដូចមានមកគុំទៀតនោះជីលឿនណាអាបានមកគុំយកមកគុំទៀត
นาะมีพี่เตชอเชิญนะคืออย่างนี้มีเนี่ยเต๋อคือมีเนี่ยเมานี่ฮะก็คือกรมพี่เตชอแต่ก็ตื่นตักชูฮะบ้องแต่หน้าบ้องตื่นตักชูเหรอโอ้มันมีแต่ชัวยังบานสบายจังปู่ย้ำตึมหมอกแบบดามตื้อนี่บ่งให้ไว้ได้ภาษาออดอันนึงอันนึงออดเตียคือไอ้เนียงโยสลอกกับโกโยชาแต่น้อยปงชวนปลายปรีเนี่ยให้หน้าปลายจังเบิดคืนผมนึ่งบะบะแผลปะนอในคางมกได้แต่บอกว่าบะลอลอจังยังแผลเมาเนี่ยคืออย่างงี้อันนี้ใส่ใส่ละอ้อแผ่นนี้จะให้สักเหรียญจ้าตัวเนี่ยปะต้ายยืนจองดอกบ้านออกกับบาดมาปะต้ายเบอร์อยู่ละอ้อยืนดอกใส่ใส่ละอ้อเชียงชงังอันนั้นให้กี่ประสว่าเนี่ยเนื้อหมกเนื้อหม้อเนี่ยแบบบานไอ้หาคลาห้าไปเติมดอกม้าวิ่งกระปมยังอ่ะดอกมันเจ้าอันนี้ยืนจ้าแบบบานเนี่ยยืนความอ้าวก็มันนั่งจ้าแบบยังแบบใส่ใส่ละอ้อจังโอ้ยอยู่เล่นจ้องเคยแม่ด้วยซะจ้องฉลามคนนี้โอ้ยนี่เคยไงนั่งไอ้เถอะเอ๋นั่งนั่งเรนโนไอ้อะปัจจุบันไงมาจ้องใครนั่งอ๋อมีประสบการณ์ยังไอ้ประสบการณ์นี่ฮะคือสมบูรณ์ของใครแผงใครแบบมวยอ๋อฉลามไอ้นี่นั่งไอ้ประสบการณ์เถอะด้วยซะนั่งไอ้ดอกเฉินนี่มั้ยน้ออุ้ยขังของน้องเรนโนไอ้เฉินนะนี่อ่ะนี่ញុំចំណាំនេះស្លឹកវាចង់អាចង់សើវាពណ៌ស្វាយហ្នឹងហ្នឹងហ្នឹងរដងអញដល់ឆាញ់មកហើយនេះទៀតហើយអូនេះឈើណាណែក៏ប៉ិននេះខ្លះបាំងស្លឹកឈើនេះលក់អឺกายกายมือติ๊กต๊กเคยบ้านมือกูก็บูนเลยได้ประสบการณ์นั่งอ่ะกินเยอะแต่ย้อนมวยระบำหมกติดให้ช่างคลั่งอ่ะนะติดติดแล้วจะยำแถวเรโนเองให้นักบ้านเคยออกนี่นี่ยำแบนเหลือไม่มันเฉินนะยำบ้านมาได้เลยเนี่ยโอ้ยทำมืออะไรแต่ซาเธอไอ้นั่งนี่อย่าปกีมันนี่ไม่ได้ช่วยดัดตะเปียงโยของไอ้ซันนั่งจองกับเชิงแกล้สะอาดแล้วเนี่ยสะอาดได้ให้จองแต่ไอ้นุ่งอ๋อจังกรองจังกรองให้จังกรองจะไหนอ๋อเธอมาอะไรน้องไอ้ยำนั่งไงยำทอดแต่เครื่องกินลวกปั่นตาได้ยำผองหาแต่ซ้ายองของหรือเธอไอ้เก๋บ่ายเก๋ตื้อกรองก็เธอมาพบช่างงั้นนะปั่นตาบุษธานี่อัดแจ้มดังกันไหมเก๋ปั่นตาเนี่ยพรมในที่นี้ฮะคือเก๋จะเก็บยำกรองอ่ะแต่ซ้ายจำกรองเยอะหยัดกรองค้ำอ่ะเฮ้ยแน่แน่แน่ค้ำยำเลยเฮ้ยแต่นะแน่แน่มารณบักตักตักนี้ก็สิตักสะอาดเอาหอมบ่พิงพนมให้ทางสหกรมก็บ่งใจใจริกาบ่ปอนตักสะอาดนั่นเนาะใจใจเนี่ยพุ่มเผอกุกนี่ให้ในที่นี้ก็ขอตักเผอเด้มันใจไปนะให้บ่ยิเต้มาแต้ก็ยอตัก2000มาแต้ตัก2000นี่จังแม่ค่ามาค่ามาค่า2000จังบ่ยิงบ่งมาឆ្នាំแต่24000นั่นจุลบ่งឆ្នាំหมองให้ตักยิงเผออดกึดกิโลกึดไอ้เด้จังอ๋อผองพอเท่าไหร่โอ้สู้เนาะนี่ตักพนมหมองนะธรรมชาตินี่ประมาณนั้นนะมาจับมาจุดเตอร์ยังมีสัมนางกันเนาะแต่สายทาประสวานะมีแต่ไข่แผงไข่ผมมวยได้ยำบานเฮ้ยก็ไปประสวานเราไปยังมาเลี้ยงตึ๊กเตอร์เมื่อกูจ้องยำจึงบนมองปัวนึกว่าสวงเหมือนเต้นมั้งวันนี้ยันอะไรโน่มันก็ทาร์น้อยเฮ้ยจ้องดังรูชีตไปด้อยติดบานพลุ้ยนั่งให้บานเลยก็ประคอมเดี๋ยวบอสช่างแกเอาจำติ๊กสีสลักไอ้บนใต้ไม่ร้อนนะทุ่มคลั่งด้วยมือจีมือมาเด้งไหม
ក្លិនវាប្លែកមែនតើហ៎ហើយរសជាតិប្រហែលជាឆ្ងាញ់ខ្លាំងហើយណាមួយទៀតវាអាចជាអសត់ទៀតបងនិយាយទៅអ្នកដែលធ្លាប់ញ៉ាំគេចង្គក់គ្នានឹងគេមកដល់គេឃើញពេលគេហត់រៀងទៅគេថាដូចម្ដងដូចខ្ជាយដូចល្មៀតអីចឹងណាប៉ុន្តែទៅពេលញ៉ាំទៅអ្នកណាគេថាឆ្ងាញ់ណាអូនិយាយញ៉ាំចឹងតែស្អីថាព្រឹកស្វាហ្នឹងគេយកញោមមួយអីហ៎អូនិយាយទៅគ្រឿងផ្សំរបស់វាពិសេសហ្នឹងគឺមួយពងក្រងអូពងក្រងយកថ្ងៃមិញយកញោមមួយហ្នឹងហ្នឹងហើយអូឆ្ងាញ់ណាស់ហត់លឺឆ្ងាញ់ចឹងមានអារម្មណ៍ថាក្លៀនណាស់ដែរចាំទៅបានណាមកយកឆ្ងាញ់មកស្អាតដែរវិញនេះបានឆ្ងាញ់មកហើយហើយរសារគេទៀតរសារនេះចិត្តពេងតពេងរនុអីកោះហ្នឹងបាន3 4សិតធំធំល្អមែនតើពីថ្ងៃនេះយកប្រហាតពេងតែឆ្អើហើយតពេងរនុអីកោះមកនេះតែមួយហ្នឹងញ៉ាំគ្រប់អត់ហើយនេះរសាអើយខ្លោចបាក់អស់ហើយនេះមកមើលបាយមើលអីខ្ញុំអត់ចេះមើលទេអីក៏ប៉ុណ្្នឹងសោះក៏អត់ចេះដែរអូទឹកសឡពុះហើយតែសឡពុះហើយបាយអូបាយបាយឆ្អិននៅបាយភ្លក់មើលឆ្ងាញ់នេះឆ្ងាញ់មកឲ្យខ្ញុំប្រហើរតពាំងមួយថ្ងៃឆ្អើហើយប្រស្វាមួយក្រងដឹងឡើងគីឡូហើយរេនោមកទៅដឹងឆ្ងាញ់ដឹងញ៉ាំហ្មងតែគ្រាន់ប្រើតិចតួចវិញអ៊ូល្អអ៊ូនេះល្អអ៊ូណែឲ្យបានឆ្ងាញ់អញ្ចឹងទឹកឆ្អិនហើយសាច់ជ្រូកឆាស្ពៃតឿប្រហាតាពាំងត្រីឆ្អើហើយនេះប្រស្វាញ៉ាំមួយពងក្រងមិនសុំភ្លក់តិចមើលមើលនេះហាប់ប៉ោមានសារីមានអីផងហេឃើញដំណងពេកហ្នឹងមកខ្ញុំអ្នកដួសបាយដួសលឿនលឿនតិចមកឃ្លានរសាអើយនេះលើកទី1ហ៎បានញ៉ាំប្រស្វាមួយពងក្រងនេះញ៉ាំទៅរណោជួយកាត់ផ្នែកលពូនេះពងជួយកាត់ក៏តានេះពងរៀបអស់ហ่ะអមញ៉ាំជួយជួយម៉ែរសាជួយឲ្យនៅនឹងភ្លើងឆេះហ្នឹងអូចិត្តហើយបាញ់ទៅរេណូឯងទៅសិក្សាពីការដំដងមិនថាបន្លែផ្លែឈើអីចឹងហ្នឹងចាំសัตว์បើតែថ្ងៃនេះគឺខុសផ្លែបន្តិចដោយសារអីហ៎ភិកច្រើនហ្នឹងអ្នកភូមិទីនេះហ៎គឺគាត់ចូលចិត្តបកកមុខរបរដែលតាក់ទងនឹងវិស័យទេសចរហើយមុខរបរអីដែលតាក់ទងជាមួយនឹងការងារទេសចរអាហេដូចកន្លងនេះចឹងហ៎ហេឯខ្លះញៀវទៅចោះដល់គាត់មកស្នាក់នៅទីនេះអញ្ចឹងឬក៏ដើរកំសាន្តនៅតំបន់នេះអញ្ចឹងណាពេលគាត់ដើរកាត់ឃើញកន្លែងអីអញ្ចឹងគាត់ទិញទៅដើរញ៉ាំដាក់អីតាមធម្មតាអញ្ចឹងអូទិញយកទៅហូបទិញដាក់បងប្អូនអញ្ចឹងទៅណាហើយក៏ជួយសម្រាលដល់ជីវភាពបងប្អូនយើងផងដែរហូចចំណាំមើលទៅភិកច្រើនមកហូបតំបន់ឬក៏អាហារតំបន់គឺភិកច្រើនគេចូលចិត្តញ៉ាំមិនថាយើងថាគេអូនិយាយអញ្ចឹងកន្លែងណាតាមខ្ញុំដឹងណាកន្លែងខេត្តកោះចេះឆ្ងាញ់ណាព្រោះខ្ញុំមកធ្លាប់ញ៉ាំដែរណាត្រូវហើយបាញ់ទៅវិធីធ្វើកលានហ្នឹងគឺវាខុសគ្នាហើយកលាននៅកញ្ចេះហ្នឹងបាញ់ទៅគេល្បីថាឆ្ងាញ់អ្នកណាក៏នេះហើយខ្ញុំក៏ធ្លាប់ញ៉ាំខ្ញុំដឹងដែរប៉ុន្តែវិធីសាស្ត្រនៃការធ្វើគឺវាខុសគ្នាហើយឥឡូវចាំមើលតិចទៀតកលានខ្ញុំឆ្អិនណាចាំភ្លក់ហ្នឹងហើយចាំខ្ញុំភ្លក់បានដឹងថារសជាតិយ៉ាងណាចាំមើលឆ្ងាញ់ដូចខៃកញ្ចេះអត់ឥឡូវយើងទៅដល់សិនណាហ្នឹងចាំជក់ខ្ញុំសាកអត់ហើយតកមកតែនឹងឈ្ងុយណែណូណែមកយកទៀតណែអូជួតលឿនណោះមកអស់នៅនេះសងមួយទៀតហើយនិយាយចឹងដុតតែ8-9កន្លានហ្នឹងដុតច្រើនទៅអីគ្នាយើងតែ2បីអ្នកសងហើយណាមួយដុតហ្នឹងគឺចង់ឲ្យរណូឲ្យមើលផងថានេះគឺជាមុខរបររបស់អ្នកនៅភូមិហ្នឹងដើម្បីទទួលគ្នាទេចោពេលគាត់មកអញ្ចឹងក៏ចង់ទិញញ៉ាំទីអីអញ្ចឹងណាធំត្រូវហើយតាមពិតកាឡានហ្នឹងជានំមួយរបស់ខ្មែរយើងហើយព្រៃសួររសាយគ្រឿងផ្សំរបស់កាឡានហ្នឹងមានអីខ្លះអឺអូមានតែមើលអង្ករត្នោតស្ដែកហើយនឹងខ្ទិះដូងជាមួយនឹងស្ករអំបិលមីងត្រូវអត់មីងញ៉ាំទេមែនចា
ចាំច្បាស់ហ្នឹងអូស្រួលអត់ដល់ណាកាលាគេដុតចឹងសោះណោះស្មានគេក្នុងរងើកភ្លើងហើយគេដុតម៉េចគេដុតចឹងមុខរបស់មួយនេះល្អមែនតើបើសិនជាយើងចេះច្បាស់ជាពិសេសបើសិនទីកាលានយើងមានរសជាតិឆ្ងាញ់ទៀតណាយើងនឹងរលួយបានច្រើនមែនតើពីភ្ញៀវទេសចរហើយហើយចាំខ្ញុំចង់បង្ហាញប្រាក់រណូឯងពីមុខរបស់បុគ្គលនៅក្នុងភូមិហ្នឹងណាហើយនេះបើនិយាយទៅកាលានការធ្វើកាលានលក់ក៏ជាមុខរបស់មួយដែរបើសិនណាយើងមានទីផ្សារមានអីភ្ញៀវទេសចរទីច្រើនអាចសម្រាប់ជីវភាពពួកគាត់អូចាប់ដើមបដៅរណូមកយើងជួបបវលវាណាឃើញទេចាប់ដើមធ្លាប់ឯងពីនៅឆ្ងាយមែនមកតែគឺវាសូកំដៅណាហើយកាលានណាយើងដុតរយៈពេលប៉ុន្មានបានវាឆ្អិនប្រហែលជា1ម៉ោងជាងអីឆ្អិនហ្នឹងតែមិញពណ៌ខៀវឥឡូវដូរពណ៌ហើយរិស្សីពេលទៅកម្ដៅក្តៅខ្លាំងគឺវាប្រែពណ៌អញ្ចឹងហេ hey hello ហើយផងមិនផងគួយមើលកលាំងតមួយម៉ោងទៀតតឆ្អិនមែនហ្នឹងគួយតែមើលវាឆ្អិនហេទៅយកអីអីមកបើថាចង់ប្រោយកអីក្រាប់មកហើយផងគួយស្រលឹងអញ្ចឹងហ្មងហ៎នេះយកគោះរើសទៀតណោះមកឃ្លៀនណែនអង្គុយសម្រាប់ដាក់ផ្នែកយ៉ាលក្ខណៈពិសេសរបស់កាលានណានៅពេលដែលយើងដុតក្នុងពងសីគឺធ្វើឲ្យកាលានរបស់យើងកាន់តែឈ្ងុយជាពិសេសញ៉កមួយលឹកចែកហ្នឹងកាន់តែឈ្ងុយថែមទៀតប៉ុន្តែនៅតំបន់ផ្សេងវិញគេធ្វើដូចយើងអញ្ចឹងឯងគឺគេញ៉កក្នុងពងសីដូចគ្នាប៉ុន្តែឆ្នុកវិញគេប្រើស្លឹកផ្លោតហើយនឹងសកៃដងអូបើសុករសាវិញគេប្រើស្លឹកចែកថាពុតស្លឹកចែកល្អណាហើយក្លិនវាឈ្ងុយទៀតយើងដាក់ក្នុងខ្ចប់បាយក៏ឆ្ងាញ់ហើយយើងខ្ចប់ប្រហុកដុតក៏ឆ្ងាញ់ដែរវិកនំក៏ក៏ឆ្ងាញ់នឹងវិកនំក៏ឆ្ងាញ់ដែរនិយាយទៅស្លឹកចេកវាមានប្រយោជន៍ច្រើនមែនតើជាពិសេសនំនេះឆ្ងាញ់ណាស់អូណោះណោះជិះប្រែអូក្តៅណោះដាក់ភ្លើងឆ្ងាយប៉ុណ្ណឹងក្តៅទៀតនេះបើនិយាយទៅកំពង់សៃហ្នឹងគឺវាបើកកម្ដៅហ្មងហ្នឹងចាំមកគេចូលចិត្តដាក់ញុកកឡានហ្នឹងចឹងក្តៅងុំល្អណាហ្នឹងឆាប់ឆ្អិនមានអារម្មណ៍មិនចំហាយខ្លាំងណាស់ខ្លាំងមកឈ្ងុយហើយកំពុងអស្័យប្រែហើយប្រែពោះបែរថាចិត្តអិនហ្នឹងអូនេះជាពេលវេលាមួយដែលកលានឆ្អិនហើយតោះយកមួយមកពោះញ៉ាំទៅពូជួយពូទីពូពូមិនអីហ្នឹងខ្ញុំបានមកខ្ញុំមិនដឹងនេះថាវិធីធ្វើកាលានចឹងគេត្រូវដុតហើយយកវាមកពុះទៀតធ្លាប់តែទិញញ៉ាំស្រាប់ស្រាប់យកមកបកបន្តិចបានញ៉ាំមែនចឹងមកខ្ញុំនាំមើលហ្នឹងឲ្យដឹងថារបៀបធ្វើកាលាននៅស្រុកនេះគេធ្វើមិនពេលគាត់ពុះហើយចឹងយើងឲ្យយកដៃបកមកញ៉ាំបានណាអត់ពិបាកទេអូចាណាគាត់ពួរវាងស្ដើងហ្នឹងស្រួលបកដូចសំអំពៅហ្នឹងហើយអរគុណលោកពូអរគុណលោកពូអញ្ចឹងខ្ញុំពូជាសុំណែខ្ញុំដល់ពេលអញ្ចឹងស្រួលហ្មងនេះដឹងតែចាត់ការហ្មងហ្នឹងឯងបានតែស្រួលស្រួលអញ្ចឹងបានញ៉ាំហីមិញបានជួយបង្កាត់ភ្លើងណែតាឥឡូវសុំភ្លក់មុនណែណាចង់ដឹងរសជាតិកាលានៅតំបន់នេះមិញវិញមកដល់ខាងអត់រសជាតិនៅកាលាននៅរមន់នេះគឺខុសពីកន្លែងផ្សេងមានអារម្មណ៍ថារឿងប្រៃឡំឡំប៉ុន្តែធ្វើផ្អែមទេប៉ុន្តែបើរសជាតិផ្អែមវិញគឺបានមកពីអង្ករសណ្តែកហើយនឹងទឹកទីដូងហើយមានភាពក្លិនឈ្ងុយមួយប្លែកគឺមកពីស្លឹកចេកហើយនឹងពងអាស័យនេះហើយកាលានៅរមន់នេះវិញមានរសជាតិប្លែកខុសពីរមន់ផ្សេងដូចជាខុសពីខេត្តកោះចេះអញ្ចឹងតើម្យ៉ាងម្នាក់គេមានរសជាតិបែបផ្សេងយើងមានរសជាតិបែបផ្សេងបើនិយាយទៅគឺរសជាតិបែបរមន់ណាជាកាលានៅទីនេះ
รื่องไพร่หลอมล้อมให้ป้าแอมติดติดจังนะมาแอมช่วยชัดนะจังไปติดเตะไปยมติดทางจังสมรสัยยกใบบุญเดือดติดงานก่อนติดเตะนี่นี่สอบบุญแผ่ไปตามจำออยลูกปูก็สอบเอาไงให้ชอบตกออยกวาดอ่ะกวนเลยดังหายโนไอช่วยชัดนะหึงส้มมาดอส้มมั้งเราปฏิเสธน้องยมมาเลยในที่นี้ยมมีรำทาประชาชนในที่นี้กลายเป็นมุกระบอกเกษตรกรรมโดยเฉพาะการจัดจำสัตว์ให้หนึ่งมุกระบอกเซ็งๆที่นู้นคือกวาดมีนเตียสแน่โดยเฉพาะระเทกโก้กูยุนสมัยนักเที่ยวเตี่ยวได้เลยที่ให้มีเซ็งที่ไหนมีแต่ในข่าวบอกว่าข่าวฝากคงเก็บจอมไอ้เก๋เหรออ๋อมาแล้วเคยเล่นเหรอในข่าวบอกยินจุดนี้สมัยนักเที่ยวเตี่ยวมีก้อนมีมาโตให้ยืนจุดนี้ตัวอ้อนนั้นมีไปให้มันเขื่อนเหรออ๋อมาโตเชียงไผ่เขื่อนก้อนก็เชียงไผ่เขื่อนเลยพี่ให้ตัวอ้อนนี่ก็เชี่ยกรรมสระบอสหกรมให้นักจีจุนอ๋อให้เมื่อตัดดูยิงติดไหมตัวน่าอ๋อให้พี่ยูตัวชอบก็จูยูตัวชิดาลิงอ๋อให้นั่งไงให้นั่นนี่ฮะตัวไปพี่ยูตัวชอบมาเชิญอุตหะทางมาเชิญจังอ่ะอัดป่ะยืนจุดนี้โอเคแต่ซาเอ๋แต่ซาเราเป็นข้างสะกมกดบุษนาพี่ตัวชอมาเชิญกดเถิดกาก้องหรือกดเถิดกามาโต้หรือกดเถิดกาโกยุนแต่โกเอ๋เบิกฟ้าไหมข้างสะกมคอตะพิจิจุนในพิจิจุนหนึ่งโยมดอกพิมหล่อเนาะสมัยพิจิจุนยื่นจีบเสะการเงียบวิสัยข้างตัวชอนี้ทุกพิจิจุนบอยยื่นครูเทียพองแล้วคืนท่ามีแต่ก้องมีแต่มาโต้มีแต่โกหรือเชียโกยุนให้นามอยแต่ซาในตีนี้ก็เชียร์บอลตัวชอแบบธรรมจิตผมมันท่าตะชัวไปพนมไปเอ๋คือแบบธรรมจิตต่างอ๋อให้จังให้บานในตีนี้คือสมบูรณ์เราพิจิจุนได้ก่อสระการจมูกสระกมะเราเทวจีและขณะแบบเตสจอจังจังบันในทางสำหรับชีวิตปอบุกอดบรรใต้สมัยยมเป็นยมคือทางจองชิกองหรือซาเบียมีนชิดใส่ปุ่นอะไรช่วยปะทานยิงพองมีไหมตายยันหยาปอกหอมะหนังไงตึงจูดอกเลยตึงเลยจำบ้องdung mần ong dong chua buong chan bo pha pha op thau khlen sna snat sna snat thom chien srob pun chet kuoch prathna so sam teung chru chlu nang tieng thmo tieng thmo doch thieng kam do ong bo sna ha cham bong nyo nyim tam pai prut sa prut saโอนงูตักลาฉันด่าสบายสมดองบอมปตาเมตตาช่วยขยมบนตุ่นจัดมุมกุมอ้อยเคลียชะงายขยมลงซ้ำรองสมอจัดยากจ้องแต่มือตักลาไม่นอดจ้องปตาถ้าด่าจังไงไปกิโลเตี้ยนะมันช่างไงที่เอาจะบานแต่มือตาเลอะเลยแล้วมือไปจังไงหมอเนี่ยขามุกเยอะเนาะโอ้จังไงใบกะโหลแต่เมื่อเตอตึกหลังซอเขาบอกมั้งเนาะนั่นไงโอ้สะอาดอ่ะจังเตอเนี่ยจำมินเป้จำชุนเตอแต่แล้วนั่งไงจังนอนเรนโนไอแต่เมื่อดับบอลกับเงาดับบอลกับเงาอ๋อกากับเงานั่นไงแม่เนี่ยสักกับเงากับเงาแม่เนาะแม่จังเคยนอนเลยแต่ตอนเรนโนไอมีสนางอ่ะบ้านเคยแต่พออับสนางยิ่งดังเธอไม่ยินนะจังบนเรนโนมีสนางบ้านเคยนะจังเนี่ยช่วยตามเนี่ยมั้งธรรมชาติในประเทศกัมพูชาเยอะนะบริษัทที่ยังใช้ปลาปลาฮะแต่ตัวบ้านประหยัดปีธรรมชาตินั่งจ้าวนั่นนะเถอะเพื่อเชิญนักพิณิตรช่อก็เกิดดาการพลันนี้ได้ถ้าอยากดาตามพลันนี้ฮะเราต้องรอเชิงพนมยืนเคยดับบอลกับเงาไปให้บ่ายเตื้อดับบอลนี้คือจีดับบอลเตสช่อดับล้อเหมือนเต้นนี่ยืนแต่ชโลเนี่ยหัวตึกหลังชลาชบังมั้งเนาะยมจังหุ่ยเด่นดอลเลยแต่ไซจะมาบ้างกันมาให้ยมช่วยตบแล้วเรนโนไอ้เตมุนไหนเตมุนไหนยมต่อห้องมองยอดตึ๊บเนี่ยพอได้ไม่ต้องยังไปหายห่อตาได้เหมือนเดิมห่อมาจังห่อตาห่อมวยมวยสไลด์อะสไลด์ไอ้ลองกันตุกงมะนั่นไงมวยมวยปีใบสมาร์ตโลดตามกระปิดตองตองฉลองอย่างซ้อเนาะสุบัวอียาอียาอียาให้ดับบอลมวยนี้ฮะคือชื่อดับบอลของเงาก็อาจโรคประคำได้เอาไปชี้จนยิงบาดได้ผุดท่าปวดไปคลั่ง
គាត់អាចធ្វើជាមគ្គទេសដើម្បីជួយភ្ញៀវទេសចរមកទេសនានៅទីនេះអញ្ចឹងទៅពួកគាត់ក៏អាចឲ្យប្រាក់កម្លាំងប្រាក់អីចឹងទៅហើយអាចយកប្រាក់កម្លាំងហ្នឹងចិញ្ចឹមជីវិតគាត់បានហើយនេះជាតំបន់ដែលយើងត្រូវមកអង្គុយចាំស្ដាប់សលេងកងោកជុំការទៅយើងអង្គុយគួយកងោកហោះមកទុំលើដើមឈើដើមអីឲ្យយើងមើលអញ្ចឹងណាអូល្អណាស់បើបានឃើញល្អយ៉ាងណាកុំមកកុំមកយើងនៅស្ងៀមដើម្បីចាំស្ដាប់សលេងកងោកហើយសលេងកងោកមិនទេឫសានៅពេលដែលវាស្រែកម្ដងៗគឺវាងោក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 ហ្នឹងហើយនៅពេលដែលពេលមកបើសិនវាមកកាន់តែច្រើនសលេងលឺកាន់តែប្រុសហើយឡើងដូចភ្លេងអញ្ចឹងអូចឹងមានថាបើមកច្រើនឬងំពេញព្រៃហ្មងចាំគេងោកចាំអាចចាស់ហៅថាសត្វកងោកហ្នឹងអូងោកងោកងោកចឹងគេហៅថាសត្វកងោកណោះលោកឌឺសលេងម្ដុំឡើងខាងនេះតែអត់ឃើញទេណាស្ដាយចង់ឃើញដល់ហើយនេះទៅនោះនិយាយទៅគឺយើងបើដូចខ្ញុំនិយាយប្រាប់ចឹងថាតើយើងមានសំណាងដែរតើតើដល់ពេលថ្ងៃណាត្រូវចេញចេញច្រើនហ្នឹងណាមកពេញហ្នឹងហ្មងតើថ្ងៃហ្នឹងប្រហែលជារំលងគ្នាសំណាងនេះមើលក៏មានលើដើមឈើយើងមើលទៅគឺវាស្ដៀងនឹងដើមឈើបៃតងបៃតងហ្នឹងបាក់មើលហ្នឹងក៏ពណ៌ដូចអន្តរងស្អាតហើយកងអង្គទីនេះគឺមានការអភិរក្សឧទាហរណ៍មានអាណាគេជីកលក្ខណៈជនខលខូលចង់ចាប់ចង់អីណាមិនអ្នកភូមិចាប់បានណាប្រហែលជាត្រូវមានទួតែសារទៅបួអញ្ចឹងអាយ៉ាមានអារម្មណ៍ចឹងចំហាយទឹកមកតិចអីគ្រប់លូតមួយសិនយ៉ាតាក់វល់តាក់អីទេណាអឹបអាយ៉ាវិញញោមនេះតែមិនគួរលូតណោះឬមិនលូតមកចាំខ្ញុំទុកเอ้ยตาวเลยคือตาวคือ1 2อ้าๆๆๆอะไรๆๆ1 1 2 3อีกกลายได้เรือนอไอ้ปงดานั้นม่ดมนั้นก็หาตาสูนดาดำชื่อสูนดาดำชื่อสูนดาดำชื่อมาเยอะពេលភ្ញៀវទៅចោគេមកលេងទឹកធ្លាក់ទឹកអីហើយចឹងគេចង់សាអនុសាវរីយ៍បន្សល់ទុកអនុសាវរីយ៍នៅហ្នឹងគេក៏ទិញកូនឈើពីសហគមន៍យកមកដាំនៅទីនេះហើយគេដាក់ឈ្មោះហើយរណោឯងដាក់ឈ្មោះដាក់ដាំឈើគូស្នេហ៍ពេលដែលមានកូនមានគ្រួសារអីចឹងទៅយើងនាំមកលេងមកណាហើយអួតប្រាប់កូនថាដាំឈើគឺដាំឈើគូស្នេហ៍មិននេះបបាដាំណាប៉ិននិយាយមករសាអីនេះហើយបើនិយាយទៅដូចពាក្យស្លោករបស់ក្រសួងទេសចរគាត់បាននិយាយចឹងថាចែភ្ញៀវទេសចរម្នាក់គឺដាំឈើមួយដើមត្រូវហើយបើនិយាយទៅយើងចូលរួមគ្នាដាំដើមឈើទាំងអស់គ្នាគឺយើងដូចជាបានជួយបរិស្ថានហើយនឹងជួយសង្គមចឹងជាពិសេសគឺប្រេះប្រសាហ្នឹងណាហើយទៅតាមដងផ្លូវមួយនេះវិញខ្ញុំពេញចិត្តមែនតើអ្នកសាតែមានមលប់ឈឹងអឆៃជាពិសេសសំឡេងសត្វយំកងរំពងជុំវិញហ្នឹងហ្មងព្រោះចឹងមិនថាខ្ញុំបានយើងចូលរួមគ្នាដាំដើមឈើទាំងអស់គ្នាទៅគឺដើម្បីផ្ដល់ជាមលប់ដើម្បីសត្វចម្រុះសត្វត្រីចឹងដល់ពេលយើងមានដាំឈើមានអីគឺមានទាំងអស់ហ្នឹងមានមកតំណភិអត់នៅពេលដែលឃើញភ្ញៀវទេសចរដែលគាត់មកលេងនៅស្រុកខ្មែររបស់យើងហើយដល់ពេលហ្នឹងទៅគាត់ចេះសាងអនុសាវរីយ៍គាត់ដាំដើមឈើហើយគាត់ធ្វើជាផ្លាកសញ្ញានៅលើដើមឈើសម្រាប់ក្រុមការងាររបស់គាត់និងក្រុមគាត់ចឹងណាមានអារម្មណ៍ដែរមានអារម្មណ៍ថាសប្បាយចិត្តហើយនេះគាត់ប្រហែលជាដាំយូរហើយបានធំប៉ុណ្្នឹងនេះគាត់ដាក់ឈ្មោះសាលាដាក់ឈ្មោះក្រុមរបស់គាត់ទៀតហ្នឹងហើយប្រហែលជាគាត់មកលេងលក្ខណៈជាក្រុមហ្មងហ្នឹងហើយហើយខ្ញុំគាត់ថាចេះបើសិនណាយើងឲ្យរាល់ពេលដែលយើងដើរលេងទេសចរដូចរេណូឯងចឹងណាមានមិត្តភ័ក្តិមានអីឬក៏ក្រុមគ្រួសារឯងមកដើរលេងគឺយើងត្រូវតែមកលេងកន្លែងតំបន់ប្រទេសខ្មែរយើងកាន់ច្រើនហើយយើងចូលរួមនេះដល់ដំណឹងទាំងអស់គ្នាដើម្បីសាងអនុស្សាវរីយ៍ហើយទោះបីជាខ្ញុំមិនមែនជាអ្នកប្រៃភ្នំមែនទេសាប៉ុន្តែខ្ញុំស្គាល់ដើមច្បាស់មែនទែនថាដើមក្រឡាញ់ហ្នឹងក៏ស្គាល់ដើមក្រឡាញ់ច្បាស់មែនដល់ពីណាអត់ស្គាល់មិញនិយាយគេដាក់ផ្លាប៉ាណានៃក្រឡាញ់អូខ្ញុំស្មានតែរេណូឯងមើលទៅស្គាល់ដឹងខ្លួនឯងថ្ងៃនេះហ่าរេណូឯងបើជាសំណាងដែរបានមកលេងនៅទីនេះព្រោះថានៅទីនេះហ่าគឺមានដើមឈើដែរប្លែកប្លែកដែលយើងលឺតែឈ្មោះហើយតែយើងអត់ដែរឃើញអត់ដែរឃើញយូរកាលយើងអត់ដឹងស្លឹកមិនដើមអីមិនផងហ្នឹងប៉ុន្តែហ្នឹងហើយប៉ុន្តែខាងសហគមន៍គាត់បានអភិរក្សដើមឈើនៅទីនេះហើយក៏គាត់ថែរក្សាជារួមគឺទាំងដើមទាំងអភិរក្សហើយមិនត្រឹមប៉ុណ្ណឹងឯងអ្នកខ្ញុំដាក់ឈ្មោះដាក់អីឲ្យយើងមើលដឹងហ្មងម្ដងដូចមើលដើមអីគេហ្នឹងដើមត្រាចដើមត្រាចណាយើងមើលទៅឃើញហើយជួនកាលក្មេងៗខ្លះ
អត់ស្គាល់ទាំងឈ្មោះឈើដឹងតែដើមឈើស្ងតែពេលខ្លះមិនស្គាល់ឈ្មោះដើមអីផងហ្នឹងដល់ពេលហ្នឹងតែពេលគាត់ដាក់ចឹងបានតែគាត់អភិរក្សខ្លាំងហ่ะហោមើលខាងមុខខាងមុខមានដើមឈើផ្លែផ្លែទៀតព្រះភ្នៅឈ្មោះមិនដែលឮចំណែកដើមវិញអត់ដែលឃើញទេបើអត់បានមកលាដឹងហ្នឹងមែនទេហ្នឹងហើយហើយបើនិយាយទៅរេណូខ្ញុំគិតថាគេខ្ញុំមានកំណត់មួយណាបើសិនណារេណូឯងអាចចាប់មុខរបរមួយទៀតណាជាមគ្គទេសជួនភ្នាក់ដើរលេងខ្ញុំគិតថាល្អតែរេណូឯងត្រូវតែសិក្សាភាសាអង់គ្លេសបានច្រើនព្រោះថាគេពូពេលខ្លះយើងមិនមែនតែភ្នៀវខ្មែររបស់យើងទេគឺយើងមានភ្នៀវបរទេសទៀតអានោះទី1ទី1ចឹងមានច្រើនវិធីទៀតមានទី2គឺរេណូឯងត្រូវស្គាល់ភូមិសាស្ត្របានច្បាស់ស្គាល់ភូមិសាស្ត្រចេះអង់គ្លេសច្រើនហើយមួយទៀតអីគេទី3បើនិយាយទៅគឺស្រឡាញ់បរិស្ថាននិងធម្មជាតិឲ្យបានច្រើនអូបរិស្ថានខ្ញុំស្រឡាញ់ខ្លាំងណាស់ហ្នឹងហើយតើយើងស្រឡាញ់ធម្មជាតិទើបយើងធ្វើការនឹងរួចជាពិសេសហ่ะត្រូវស្គាល់ប្រភេទដើមឈើឈ្មោះអីឈ្មោះអីចឹងណាហើយណោះឃើញទេរេណូឯងមកថ្ងៃនេះគឺស្គាល់ដើមឈើច្រើនណាស់មែនទេហ្នឹងហើយមកដល់ឃើញស្គាល់ដើមព្រះភ្នៅតើយើងតសេកអីមកកណោស្គាល់ដើមនេះដើមនោះគ្រប់យ៉ាងដល់ពេលបានស្គាល់ច្រើនកាន់តែល្អជាពិសេសដើមឈើទាំងអស់ហ្នឹងសិតតែជាឱសថទៀតហ្នឹងព្រោះវាមានអាយុច្រើនច្រើនហើយឥឡូវហ្នឹងខ្ញុំចង់សាក់ដបងជាមគ្គទេសរសៃមើលហ្មងសាក់មកចាប់អីអញ្ចឹងបាទដូច្នេះខ្ញុំចាប់ដើមហើយណាបាទជំរាបសួរភ្ញៀវទេសចរទាំងអស់គ្នាបាទឃើញថាថ្ងៃនេះអ្នកទាំងអស់គ្នាបានមកលេងនៅរមណីយដ្ឋានសហគមន៍ទេសចរធម្មជាតិចំបក់ហើយនៅទីនេះវិញមានភ្នំព្រៃព្រឹក្សាធំមែនទែនជាពិសេសហើយបើសិនជាភ្ញៀវទេសចរទាំងអស់ចង់ឃើញសត្វក្ងោកណាខ្ញុំបាននឹងនាំភ្ញៀវទេសចរទាំងអស់គ្នាទៅមើលជាមួយនឹងក្ងោកក៏ដូចជាស្ដាប់សលេងក្ងោកផងដែរហើយក្ងោកទាំងអស់នោះសិតតែជាក្ងោកព្រៃទាំងអស់តែម្ដងហើយចម្ងាយទឹកធ្លាក់ទី4នោះធ្វើដំណើរថ្មើរជើងពីនេះទៅប្រហែលជា 6,000 ម៉ែត្រហើយទឹកធ្លាក់ទី3វិញមានចម្ងាយ 2,450 ម៉ែត្រហើយនៅសល់ទឹកធ្លាក់ជាច្រើនកន្លែងទៀតសម្រាប់បងប្អូនអរគ្នាទៅទស្សនាផងដែរហើយនៅមានបើសិនជាយើងចង់ថាខ្ជិលដើរទៅយើងអាចជិះកង់ក៏បានជិះម៉ូតូក៏បានជាពិសេសជិះរទេះគោកាន់តែលក្ខណៈថាធ្វើអារម្មណ៍លោកអ្នកលន់លងលូចជាមួយនឹងការជិះតាមដងព្រៃតែម្ដងបាទអូរេណូរេណូអីនិយាយមិនត្រូវទាំងអស់ហ៎អូឆ្លាតណាឆ្លាតខ្លាំងណាស់ខ្ញុំនេះមើលផ្លាកខាងក្រោយហ៎ខ្ញុំឃើញនិយាយពីហោហាយដូចតឹងមើលផ្លាកខាងក្រោយទេប៉ុន្តែបើឃើញផ្លាកមិននិយាយអត់ឯងស្មានតែនរឯងចេះលក្ខណៈថាចាំហ្មងណាតែបើសិនតែឧទាហរណ៍នរឯងចាំបានទាំងអស់ពីភូមិសាស្ត្រកន្លែងហ្នឹងគឺអាចធ្វើមគ្គទេសបានហើយអូចឹងបើប៉ិនមិញហ្នឹងអាចធ្វើមគ្គទេសបានហ៎អូចឹងមានថាខ្ញុំអាចរកលុយបានហើយតែឥឡូវខ្ញុំនាំរេណូឯងទៅកំសាន្តលេងតិចមកមកចូលអើយឡើងចិត្ត B បងនេះឡើងដល់មែនទេណ້ອຍប៉ហូវត្តហើយផ្លែនេះហ្នឹងគឺគេហៅផ្លែកដៅហើយក្មេងៗនៅហ្នឹងគេជួយចិត្តយកអាហ្នឹងមកលេងប៊ូអញ្ចឹងអីដល់អើមែនទេណ້ອຍមែនទេអរេមានតែសាយហ្នឹងហ្នឹងយកម្ដងអញ្ចឹងហេមួយយ៉ាងតែទៅណាចេះយកផ្លែនេះមកធ្វើជាឧបករណ៍លេងមួយលូតមែននេះមិនជឿថាមួយនេះមិនត្រូវទេអូមែនបុប្ផាលះខ្លួនពួនក្នុងធម៌ជាតិធម៌ជាតិទោះបីបោកលៀនចិត្តធ្វើទាំងក្តីដើមឈើទូចទុំព្រៃក្នុងសុំអ្នកប្រណីធ្វើជាសះស្បើយក្តីស្នើខ្ញុំផងអូរ៉ាសាជីលេងអផ្លែសោះកង់ឯនឹងម៉ូតូគេជួអស់បាត់ចុះប្រាប់ឲ្យតាថានៅនឹងគឺភ្នាក់ទៅចោះមកជួលេងច្រើនណាដើម្បីជីដើរលេងហ្នឹងចឹងយើងជីលេងមួយផ្លែបាយទៅគេជួមុខរបរដល់ល្អតាក់ទងជាមួយនឹងផ្សៃទេសចរបែបនេះខ្ញុំនឹងយកអនុវត្តជាមួយអ្នកភូមិខ្ញុំដែរគឺថាធ្វើឲ្យពួកគាត់មានជីវភាពធូរធារដូចភូមិរាសាអញ្ចឹងមានអីល្អតើនៅខាងមុខផ្ទះស្នាក់មានខ្នោមានស្វាយសិតទៅដំណាំហូបផ្លែហើយនៅក្រោយផ្ទះនេះវិញសិតទៅបន្លែហ្មងអាសាណោគ្រាន់តែឃើញប៉ោតស្ទុះទៅស្រោចដំណាំព្រៀមអ្នកមិនដឹងហ្នឹងគេថាអាសាខ្លាំងហ្នឹងរសាយខ្ញុំខ្ជិលក៏ប្រអាប់អាសាក៏ប្រអាប់យ៉ាប់ហ្មងខ្ញុំថាលេងតាបាទនិយាយទៅបន្លែប្រឡុកទាំងអស់ហ្នឹងគឺខ្ញុំដាំទុកឲ្យភ្ញៀវទេសចរទេពេលដែលគាត់មកស្នាក់ផ្ទះស្នាក់របស់ខ្ញុំហើយគាត់ត្រូវការកម្មមហូបចង់ញ៉ាំអីចឹងទៅខ្ញុំត្រូវតានេះមហូបបន្លែប្រឡុកនៅក្រោយផ្ទះខ្ញុំមកធ្វើឲ្យគាត់ញ៉ាំហ្នឹងហើយណាមួយបន្លែទាំងអស់ហ្នឹងជាបន្លែធម្មជាតិផងហ្នឹងហើយរសាគុំខាងខ្ញុំណា
ខ្ញុំគិតថាចង់សុំសិតមកកជ្រែងបាននេះមានទៅស្អីបែរណាបែរហើយប្រងមិនមកជីវិតហ្នឹងសុំខ្ញុំរហូតមែនទេអត់ចេះគិតចង់ដាំខ្លួនឯងមែននេះមែនខ្ញុំគិតថាអង្គុយសុំរហូតណាតែមកយកចេះដាំហ្នឹងឥឡូវចង់ចេះអត់ចង់តារសាយបរៀនមានអីកាប់បដោះសិតស្រួលសងប់ហ្នឹងធ្វើម៉េចអើគឺពេលរដូវច្រត់កាត់អីចឹងណាយើងប្រមូលចំបើងមកដាក់គោនៅដំណឹងចឹងទៅណាហើយនៅពេលដល់រដូវភ្លៀងទៅពេលភ្លៀងធ្លាក់មកចឹងចំបើងនឹងវារលួយចឹងគឺផ្សិតបដោះមកតាមហ្នឹងឯងបើតើបើហារដូវរាំងអត់មានភ្លៀងគឺយើងត្រូវបាញ់កាមខ្លះដើម្បីឲ្យវាដោះបានច្រើនហើយយើងស្រោចទឹកវាទៅថ្ងៃម្ដងទៅពីរដងទៅបានហើយនេះមានតម្រូវអីមិនប៉ុណ្ណឹងយើងអាចដកបានប៉ុណ្ណឹងឆាក៏ឆ្ងាញ់ស្ងោក៏ឆ្ងាញ់ស្លោក៏ឆ្ងាញ់អូក៏ទៅផ្សិតចំបើងងាយស្រួលក្នុងការប្រមូលផលណាគាត់តែយើងស្រោចទឹកវានៅខែប្រាំងហើយបាយចង្កាមទៅហើយបើសម្រាប់ខែវស្សាវិញបាច់ធ្វើអីចាំតែប្រមូលផលហ្មងងាយស្រួលមែនទែនហើយជាអញ្ចឹងយើងលក់ផ្សិតចេញ1គីឡូប៉ុន្មានទៅ1គីឡូ10000ហើយអ្នកភូមិអាសាមកទិញហូរសាអានេះធំនេះភូមិអត់ទេមិញបើយើងដាក់ប្រយ័ត្នព្រោះបាំងច្បាំងអាចជន់វាអូបើជន់ខូចអស់ហើយស្ដាយធំអញ្ចឹងមែនតើអូហូនោះមួយទៀតហ៎ណាអញដាក់ធំធំផ្លែវាបាក់នោះនោះខាងនោះទៀតរសាណានេះអូនេះរណោណាខាងលើមានទៀតណោអេនេះខាងនេះមានរសាននេះអូប៉ុណ្ណានៃនេះកាប់ទៅផ្សិតខ្ញុំមកដងដងច្រើនណាប៉ុន្តែបើបើនិយាយទៅផ្សិតហ្នឹងគឺចំណាំម្ចាស់តែអ្នកតៃចូលមកអញ្ចឹងអត់ស្គាល់អញ្ចឹងអត់ដោះទេចាំមើលពីថ្ងៃហ្នឹងប្រហែលអត់សូវមានផ្សិតញ៉ាំអញ្ចឹងអញ្ចឹងចង់មានថាខ្ញុំមកហ្នឹងផ្សិតអត់ដោះទេអញ្ចឹងហ្នឹងហើយប្លែកមុខហ៎ឃើញទេឥឡូវដកបានតិចហ្នឹងប្រហែលជាបានដល់1គីឡូផងគ្នាអៀនដកចេញទេហ្មងអញ្ចឹងអត់ដឹងដែរភិកច្រើអត់តែអ្នកបដោះផ្សិតបដោះអីអញ្ចឹងគេនិយាយជាមួយគ្នាហ្នឹងថាអត់តែមានមនុស្សប្លែកមុខមកផ្សិតណ៎ងាយដោះទេចេះស្គាល់មុខមនុស្សទៀតណ៎ផ្សិតនេះគេមានញៀនរបស់គេណានោះនៅខាងនោះប្រហែលមានហ្នឹងតែទៅមើលទៅតើនិយាយថាមនុស្សប្លែកមុខមកផ្សិតលេងដោះហើយផឹកមិញរេណូឯងមកបេះមួយខ្ញុំហ៎ឥឡូវឃើញទេមកពេលល្ងាចហោតាអ្នកបាក់ប៉ុណ្ណឹងហ្នឹងហើយណាមួយវាមិនប្លែកប្លែកមុខមនុស្សទេបើនិយាយទៅគឺប្លែកក្លិនក្លិនទៅអស់ក្លិនអីហ៎ហើយមានបាញ់ទៅអស់បោះហ្នឹងបាញ់ទីទួចតាអូចឹងឃើញទេអៀនគ្នាលេងហៀបដោះបាត់ប៉ុនមករសាឯងការរៀនសូត្ររបស់យើងឯងហ្នឹងត្រូវបានបញ្ចប់ហើយហេណាគេថាចប់ខ្ញុំអ្នកថាហេអត់ទាន់ទេកន្លែងមើលខាងលើសិនណាអូទៀតពោះម៉ែនោះផ្ទះស្មាក់នៅចំបក់នេះគឺមានជាង50ផ្ទះប៉ុន្តែគឺមានតែនៅទីនេះទេហើយផ្ទះស្មាក់នេះគឺមានលក្ខណៈខុសពីគេព្រោះឋានធឿនលើអាកាសឃើញទេគឺមានគ្រឹះដើមពោធិ៍និងដើមថ្នោតមើលពីលើទៅក្រោមទៅខ្ពស់ដល់ដែរសាហ្នឹងហើយអញ្ចឹងមកគេហៅថាផ្ទះស្មាក់លើអាកាសហ្នឹងណាតែស្ដេចដែរណូមកថ្ងៃហ្នឹងណូឯងប្រហែលជាស្នាក់នៅផ្ទះស្នាក់ធម្មតាបើចាំមកលើក្រោយចាំខ្ញុំនាំមកគេងស្នាក់នៅហ្នឹងវិញអីទេលើក្រោយក៏បានដែរឲ្យតែបានមកស្គាល់ផ្ទះស្នាក់ស្អាតស្អាតបែបហ្នឹងមែនហ្នឹងហើយអូយខ្ពស់ហើយផ្ទះស្នាក់មួយនេះហ่าម្ចាស់គេបានដាក់ឈ្មោះថាបរិយាកូនខ្មែរសុខសាន្តអ្នកចូលខាងក្នុងផ្ទះស្នាក់បែបនេះគឺមានតែនៅតំបន់សមុទ្រទេដូចជាកោះតាកៀវកោះរងប៉ុន្តែឥឡូវនេះគឺចំបក់ជើងភ្នំគិរីរម្យនេះក៏មានដែរឡើយចំបក់លាក់ខ្លួនពូនក្នុងធំជាតិធំជាតិទូបីបោកភាពចិត្តនៅភាពនេះដើមឈើទូចធំព្រៃភ្នំសូមអ្នកព្រោះនៃធ្វើជាសរសៃក្តីស្នេហ៍ខ្ញុំផងធ្វើជាសរសៃក្តីស្នេហ៍ខ្ញុំផង